ตัวนักกรรมเนี่ยได้สอลาดให้มะมุมงึบมุนอิมัมอัสสลามุอะลัยกุมวะเราะห์มะตุลลอฮิวะบะเราะกาตุฮ์สลามฮอร์มาตกันบ่าวๆนรบายะตอคนีวอลตะลามชุบគ្នាในชำนาญดังคลายอภิศาสนาอิสลามរបស់យើងនៅក្នុងថ្ងៃនេះដែរយើងសូមលើកយកនៅប្រធានបទដ៏ខ្លីមួយដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាណាដែលប្រធានបទនោះយើងនិយាយបកស្រាយតកតងទៅនឹងទនកម្មសម្រាប់អ្នកដែលគាត់សំប៉ះយ៉ាងគាត់ជាម៉ាក់ម៉ុំប៉ុន្តែគាត់សំប៉ះយ៉ាងគាត់ងើបមុនអ៊ីម៉ាំនៅពេលដែលអ៊ីម៉ាំស៊ូយូតអ៊ីម៉ាំអត់ទាន់ងើបពីស៊ូយូតទេគាត់ងើបពីស៊ូយូតមុនអ៊ីម៉ាំនៅពេលដែលអ៊ីម៉ាំរុគូគាត់ងើបពីរុគូមកមុនអ៊ីម៉ាំនិយាយរួមទៅនៅក្នុងរុគុនណាមួយក៏ដោយគាត់ធ្វើមុនអ៊ីម៉ាំដូច្នេះជាលទ្ធផលសម្រាប់គាត់គឺដូចនៅពីសាឡឡោះម៉ាឡេវិសលាំបានប្រាប់យើងណានឹងមានការបកស្រាយជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាអលហាំឌុលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់បើសិនជាបងប្អូនប្រចិត្តណាកុំភ្លេចជួយចែករំលែកនៅសារមួយនេះទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងដល់តែទីដល់ការជួយ like comment share follow page របស់យើងណាដើម្បីបងប្អូនរបស់យើងទាំងអស់គ្នាបានឃើញនៅអ្វីដែលជាការផ្សាយរបស់យើងជារៀងរាល់ថ្ងៃផងដែរអ៊ីនសាអល់ឡោះដូច្នេះខ្ញុំសូមលើកយកនៅប្រសាសន៍របស់នាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំមួយណាហាទីសរបស់នាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំនៅក្នុងរីវ៉ាយ៉ាត់មុតសាហ្វកុនអាឡៃរបស់អ៊ុលបូខារីវ៉ាមូស្លីមអានអាប៊ីហ៊ូរ៉ៃរ៉ាតារ៉ាឌីយ៉ាឡោះអានហូកាលាកាលារ៉ាស៊ូលសាឡឡោះអាឡៃវ៉ាសាឡាំអាម៉ាយ៉ខ្ស៊ុលឡាឌីយ៉ារ្វ៉ៅរ៉ាសហូកាប់លលអ៊ីម៉ាមនាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍ថាអាម៉ាយ៉ខ្ស៊ាហ៎តើពួកអ្នកទាំងអស់គ្នាអត់ខ្លាចទេឬណាអត់មានការភ័យខ្លាចមែនឬទេអល់ឡាឌីយ៉ារ្វ៉ៅរ៉ាសហូកាប់លលអ៊ីម៉ាមអ្នកដែលគាត់ងើបក្បាលរបស់គាត់មុនអ៊ីម៉ាំដូចដែលខ្ញុំបានប្រាប់មិញណានៅពេលរុគូអ៊ីម៉ាំអត់ទាន់ងើបពីរុគូទេគាត់ងើបពីរុគូមកមុនអ៊ីម៉ាំណាណាពីបានចោទជាសំណួរសួរថាអាម៉ាយ៉ខ្សាណាអត់ខ្លាចទេអីណាអត់មានការព្រួយបារម្ភទេអីណាសម្រាប់អ្នកដែលគាត់ងើបក្បាលរបស់គាត់មុនអ៊ីម៉ាំណារ៉ាគីអានអោសាជីតានណាងើបមុនអ៊ីម៉ាំនោះនៅពេលរុគូឬក៏ពេលស៊ូជូតអញ្ចឹងទេអាយូហៅវិលឡោះរ៉ាសហូរ៉ាសហ៊ីម៉ារអោសូរ៉ាតហូសូរ៉ាតហ៊ីម៉ាររបស់មុតតហ្វកុនអាឡេដោយសារតែគេងើបក្បាលរបស់គេមុនអ៊ីម៉ាំនៅពេលរុគូឬនៅពេលស៊ូជូតហ្នឹងអាយូហៅវិលឡោះអល់ឡោះស៊ុបហានាហ៍វ៉តាឡាបានផ្លាស់ប្ដូរក្បាលរបស់គេប្រៀបបីដូចជាក្បាលសត្វលាអញ្ចឹងហើយរូបរាងរបស់គេប្រៀបបីដូចជារូបរាងសត្វលាអញ្ចឹងណាហេម៉ាហាទីសអាមេរិកានៅក្នុងរីវ៉ាយ៉ាត់ប៊ូខារីនិងមូស្លីមអល់ហាំឌុលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នៅក្នុងហាទីសនេះអ៊ីម៉ាំអល់ហាហ្វីសIbn Hajar Al-Asqalani គាត់បានបកស្រាយថាហូគុំអ្នកដែលគាត់ងើបក្បាលរបស់គាត់មុនអ៊ីម៉ាំអញ្ចឹងគឺហារ៉ាមហារ៉ាមណាហារ៉ាមសម្បះយ៉ាងរបស់គាត់គឺបាតលហើយកាឡាអល់បាជីណាអ៊ីម៉ាំអល់បាជីគាត់បាននិយាយថាគឺហាដាមិនអាមលិសៃតានគឺជាទង្វើរបស់សៃតានណាដូច្នេះគេបង្កើតអ៊ីម៉ាំមកធ្វើអីគេចាត់តាំងអ៊ីម៉ាំមកធ្វើអីបើយើងជាម៉ាក់ម៉ុំយើងធ្វើមុនអ៊ីម៉ាំណាណាណាប៊ីសាឡឡោះអាឡៃហិសឡាមប្រសាសន៍ថាអ៊ីនណាម៉ាយូអ៊ៃលលអ៊ីម៉ាំលីយុតាមម៉ាប៊ីហ្វឡាតខ្ទលីហ្វូអាឡៃហ៊ីណាប៊ីសាឡឡោះអាឡៃហិសឡាមប្រសាសន៍ថាគេចាត់តាំងអ៊ីម៉ាំគេបង្កើតអ៊ីម៉ាំមកគឺដើម្បីឲ្យយើងធ្វើតាមមិនមែនឲ្យយើងធ្វើមុនអ៊ីម៉ាំទេហ៎ فلا تختلفوا عليه ហើយកុំធ្វើខុសពីអ៊ីម៉ាំគំណាធ្វើដូចអ៊ីម៉ាំណាអ៊ីម៉ាំរុគូរុគូតាមអ៊ីម៉ាំអ៊ីម៉ាំងើបងើបបន្តពីអ៊ីម៉ាំមិនមែនងើបមុនអ៊ីម៉ាំទេណាដូច្នេះសង្កឹមថាអ្វីដែលជាការបកស្រាយនេះវាខ្លីមែនប៉ុន្តែសង្កឹមថាបងប្អូនរបស់យើងទាំងអស់គ្នាគាត់អាចកែប្រែនៅទម្លាប់របស់គាត់បាន
ណាកុំឲ្យគាត់ស្ថិតនៅក្នុងចំណោមដែលអ៊ូឡាម៉ាគាត់បានបកស្រាយថាគឺជាទង្វើរបស់ Shaytan ហើយអ៊ូឡាម៉ាខ្លះក៏បានណាឯកភាពគ្នាថាគឺ Haram ទៀតនោះណា Haram ហើយអ៊ូឡាម៉ាខ្លះទៀតក៏អាចថាបកស្រាយថាគឺបតោសម្បះយ៉ាងទៀតណាដូច្នេះសង្គមថាបងប្អូនរបស់យើងទាំងអស់គ្នាដែលធ្លាប់តែងតែប្រព្រឹត្តនៅទង្វើទាំងនេះយើងជៀសវាងឲ្យឆ្ងាយទាំងអស់គ្នាណាយើងកុំប្រព្រឹត្តទង្វើទាំងនេះការពារខ្លួនយើងរបស់យើងទាំងអស់គ្នាណាមិនមែនសម្បះយ៉ាងឲ្យតែហើយធ្វើតាមតែអំពើចិត្តរបស់យើងគឺអត់បានទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺមានច្បាប់មានទម្លាប់ណានៅពេលដែលយើងធ្វើអ្វីមួយទាមទារឲ្យយើងធ្វើនៅរឿងដែលត្រឹមត្រូវបើយើងធ្វើមិនត្រឹមត្រូវយើងអត់រួចខ្លួនហើយថែមទាំងយើងត្រូវទទួលនៅទណ្ឌកម្មពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាទីផងអល់ហាំឌូលីឡាសង្គមតាប្រតិបត្តិនេះជាការដបស្រាយទៅកាន់បពុតរបស់យើងទាំងអស់គ្នាបើសិនជាបងប្អូនពេញចិត្តកុំភ្លេចចែករំលែកនៅសារមួយនេះទៅកាន់បងប្អូនអ៊ីស្លាមបងប្អូនដទៃទៀតឲ្យការចុច Like Comment Share Follow Page របស់យើងវាត្រឡប់មកជួបគ្នានៅវីដេអូក្រោយវ៉ាប៊ីឡៃតាហ្វីកវ៉ាលីតាយ៉ាសសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ